សូមជួយសែផងនាវាទាំង5គ្រឿងដែលវៀតណាមមិនឲ្យចូលចតពេលនេះបានមកដល់កំពង់ផែក្រុងភ្នំពេញហើយចង់ដឹងលទ្ធផលនៃការធ្វើតេស្តយ៉ាងណាអ្នកនាងសាយរងសីធ្វើសក្តីរាយការណ៍ពុស្ដាគ្រប់ទីកន្លែងអរគុណលោកសិហានៅវេលាម៉ោង 8:30 នាទីព្រឹកថ្ងៃទី18ខែមីនាឆ្នាំ2020នេះនាវាទាំង5គ្រឿងដែលប្រទេសវៀតណាមមិនអនុញ្ញាតឲ្យចូលចតនោះឥឡូវត្រូវបានចូលចតនៅកំពង់ផែភ្នំពេញហើយនិងត្រូវបានក្រុមការងារជំនាញចាត់តាលិខិតស័ក្តិនៃក្រសួងសុខាភិបាលធ្វើតេស្តសុខភាពពិនិត្យទាំងនិវិកបុគ្គលិកនិងភ្ញៀវទេសចរនៅលើនាវាទាំង200នាក់គឺមានកម្ដៅធម្មតាតែប៉ុណ្ណោះមិនមានឆ្លងវីរុសកូវីដ19ឡើយហើយនៅវេលាម៉ោង 8:59 នាទីយប់ថ្ងៃដដែលភ្ញៀវទេសចរប្រទេសណូវេចំនួន35នាក់នឹងទៅប្រទេសកំណើតវិញតាមជើងហោះហើរប្រទេសថៃតាមការលើកឡើងរបស់លោកផានសុបិនក្រុមហ៊ុនទេសចរគឺជាអ្នករับរងទិញសម្បត្តិយន្តហោះជូនភ្ញៀវទេសចរក្រុមហ៊ុនទេសចរគឺជាអ្នករับរងទិញសម្បត្តិយន្តហោះជូនភ្ញៀវទេសចរទាំងអស់មូលហេតុដោយសារភ្ញៀវទេសចរខកជើងយន្តហោះនៅប្រទេសវៀតណាមដែលឲ្យភ្ញៀវទេសចរដែលនៅសល់លើនាវាក៏នឹងចេញដំណើរទៅប្រទេសរៀងៗខ្លួនវិញដែរនៅថ្ងៃទី19ខែមីនាឆ្នាំ2020ខាងមុខអរគុណសន្តិភាព